្រុមពញោមស្អោសូមស្ងៀមស្ងាត់ជាបឋមខ្ញុំប្រកាសណាអាភិបសូមនមស្ការចំពោះគុណព្រះរតនត្រ័យគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃនិងសូមថ្វាយបង្គំព្រះអង្គនិមន្តមកវត្តជូតនារាមព្រៃនៅយកជាទីដំបូងនិមន្តមកអំពីកាលីហ្វ័រញ៉ាដើម្បីចូលរួមបុណ្យពិសាបូជាអន្តរជាតិនៅឱកាសសកលជាតិហើយយុបមិញថ្ងៃនេះបានមកសឹងនឹងស្នាក់នៅវត្តជ័យតនារាមរបស់យើងជាលើកដំបូងគណៈសូមអរគុណសូមស្វាគមន៍សូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ថ្ងៃនេះជាថ្ងៃសៅរ៍15កើតខែពិសាឆ្នាំកុលឯកសកពុទ្ធសករាជ2562ស្អែកនឹងចូលពុទ្ធសករាជ63ហើយថ្ងៃនេះក៏ត្រូវនឹងថ្ងៃទី18ខែឧសភាគ្រិស្តសករាជ2019ជាថ្ងៃមួយដ៏មានអ្នកខាត់រឹកជាថ្ងៃដ៏អស្ចារ្យអើពុទ្ធបរិស័ទជាអ្នកកាន់ពុទ្ធសាសនាផ្នែកជាតិនិងអន្តរជាតិកំពុងតែចូលរួមបុណ្យពិសាបូជាតែជាបុណ្យប្រពៃណីនៃពុទ្ធសាសនារបស់យើងគឺជាបុណ្យដែលយើងខំប្រឹងធ្វើទីនរសាសិលភាវនារំលឹកដល់ថ្ងៃអស្ចារ្យទាំង3ថ្ងៃទី1គឺថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រសូតថ្ងៃទី2គឺជាថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងជាថ្ងៃទី3គឺជាថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រណិព្វានឱកាសទាំង3ថ្ងៃទាំង3ជាថ្ងៃដ៏អស្ចារ្យជាថ្ងៃពិតនៅក្នុងជីវិតរបស់យើងគ្រប់គ្នាឃើញថាព្រះសម្មាសម្ពុទ្ធទ្រង់ប្រសូតទ្រង់ត្រាស់ដឹងទ្រង់ប្រណិព្វាននៅថ្ងៃ15កើតខែពិសាខជាញាតិញោមពុទ្ធបរិស័ទទាំងអស់ថ្ងៃនេះយើងមិនត្រឹមតែធ្វើបុណ្យពិសាខបូជារំលឹកនៅថ្ងៃទាំង3នឹងទេគឺថាញោមប៉ិនសុទៀងក៏គ្មានពេលវេលាណាដែលក្រៅពីពេលវេលានេះពីព្រោះដោយសារតែអាត្មានឹងមិនបាននៅវត្តដោយមានធុរៈគឺយកញោមទៅព្យាបាលនៅប្រទេសថៃហើយស្អែកនឹងចេញដំណើរដូច្នេះហើយគាត់ត្រូវតែធ្វើបុណ្យដើម្បីរំលឹកខួបកូនប្រុសរបស់គាត់ដែលបានបណ្ណាការកន្លងទៅចំនួន1ឆ្នាំគឺកូនប្រុសតែមួយច្បងគេគឺញោមបោរតនាអញ្ចឹងហើយញាតិញោមពុទ្ធបរិស័ទទាំងអស់សូមមានសទ្ធាជ្រះថ្លាដាក់កាយដាក់វាចានិងដាក់ចិត្តដើម្បីធ្វើបុណ្យព្រោះទីរសាសលនិងទេវនាថ្ងៃនេះគឺដើម្បីគោរពនៅបុណ្យទីបុណ្យទី1គឺបុណ្យពិសាខបូជាដែលជាថ្ងៃបុណ្យធំបំផុតនៅក្នុងពុទ្ធសាសនារបស់យើងបុណ្យទី2គឺបុណ្យខួបបុណ្យតក្កិណានុប្រទានអតិកតាជូនដល់ព្រលឹងញាណខណ្ឌនៃញោមបរតនាជាកូនប្រុសច្បងរបស់ញោមពេញសុទៀងចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ជ្រាបហើយតាំងចិត្តធ្វើបុណ្យធ្វើកុសលទាំងអស់គ្នាសូមអនុមោទនា
សូមអនុមោទនាបុណ្យពិសាបូជាសូមអនុមោទនាសូមអនុមោទនាបុណ្យតេកណានុពទានខួបគម្រប់មួយឆ្នាំទិសកសលជូនដល់យោមបោរតនាសូមអនុមោទនាហើយជាដំបូងមុននឹងការចាប់ផ្ដើមនេះគឺសូមញោមទាំងអស់តាំងចិត្តដើម្បីថ្វាយការចំពោះគុណព្រះតនត្រ័យសូមញោមគុំស្រីនិងញោមយោមរៀមអរំក៏ញោមមានទុក្ខទរៈធំឈឺកូនផងខ្លួនផងហើយតស៊ូជ័យមកថ្ងៃនេះក៏សូមជ័យសូត្រព្រះដើម្បីថ្វាយការចំពោះគុណព្រះតនត្រ័យជាកិច្ចចាប់ផ្ដើមនៃពិធីបុណ្យពិសាបូជារបស់យើងក៏សូមជ័យញោមសូមអនុមោទនាចឹងចាប់ដើមសូត្រស្ទុំផ្សាយការផ្សាយដល់ព្រះណែពុទ្ធបវេនឯព្រះអង្គបរិនិព្វានគឺបុណ្យពិសាបូជាថ្ងៃនេះបាទំមេyeah
ព្រះយោចាំមកចាំយើងរៀនក៏សំយំបានមកត្រាប់ព្រះទាំងអស់គ្នាឲ្យសូត្រធម៌រំលឹកគុណព្រះរតនត្រ័យទាំងអស់គ្នាយើងណាសូមសៀងស្ងាត់បងបងពិសាបូជាយើងធ្វើឲ្យសង្ខេបអញ្ចឹងសូមយកទាំងអស់សំខាន់ផុតសៀងស្ងាត់ដើម្បីយកការសូត្រធម៌ការស្ដាប់ធម៌និងបងផ្សេងៗនឹងជាអារម្មណ៍របស់យើងសូមអនុមោទនីសូមបាយគុំបីដល់អស់គ្នានមោទស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគ្គវៈតោI'm done.
តិអំសពុរិសពោកាលិយអេសពេកវេតោសាវេកសង្ឃោអោណៃយោបាអោណៃយោទាំងទីណៃយោអញ្ចលិការណៃយោមានត្រួយថ្ងៃព្រះប្រសូតដល់
ជាមួយចំនួនឲ្យចិត្តបរិស័ទជាខ្លាទី4គឺថ្ងៃចំត្រៃត្រាដឹងថ្ងៃមានទីពឹងពំនឹងលោកាជាថ្ងៃពុទ្ធបរិស័ទអស្ចារ្យពួកជួនជ្រះថ្លាចិន្តាល្អស្អាតទី5គឺថ្ងៃអង្គទៀតថ្ងៃពៀនថ្ងៃព្រះទ្រង់មានមានពុទ្ធោវិតបច្ឆឹមវាចាថាកុំប្រមាទអោវាទពីស្ថិតនៅជាគ្រូ6គឺថ្ងៃប្រឡាយព្រះធៀបចែកដីលោកនាតនៅទៀតមិនយូរព្រះធៀបទាំងអហមកុលពោដែលចូលរំលាយរំលួតពុទ្ធសាសនា5គឺថ្ងៃជោគជ័យពុទ្ធាគ្រប់ព្រះព្រះគវាឈ្នះមាបានត្រាំងនាំមកនៅសុខវិសេខ្លាំងណាស់គ្រប់អង្គទ្រង់ត្រាស់ព្រះធម៌ទេសនាពិសាបុណ្យបីថ្ងៃប្រពៃបិទយើងខ្ញុំមានចិត្តនឹកនឹងជាថ្លាវន្ទាសំពះអង្គព្រះសាស្តាសូត្រធម៌ថ្វាយការបូជាប្រទីបបានគុំបីដងខ្ញុំចង់លោកបាទសូមជឿលោកយេតារៀបចំកាយចិត្តបានបីនេះសម្រាប់មាននៅនិច្ចសិលនឹងបរិសុទ្ធសិលផងដែរអង្គការសាទេមេយ៉ាងអន្តេវិសុំវិសុំរកកម្មតាញាតេតារតេនាសហបញ្ញសីលានិចាមេទុតិយំបេញញ្ញំផន្តេវិសុំវិសុំរកកម្មថាយៈទេសារណេនសហបញ្ញសីលានិចាមេតតិយំបេញញ្ញំផន្តេវិសុំវិសុំរកកម្មថាយៈទេសារណេនសហបញ្ញសីលាអនុកហង្កវាសៃឡាទេតនុបន្តេក៏រួមគ្នាញញឹមដែរបងបងខុសទៅសំណងនៃទៅសំណងញញឹមណាបងថ្ងៃនេះជាថ្ងៃអ្នកខត្តរិទ្ធញញឹមបានមកប្រកបធ្វើពិធីសមាធិអត្ថបទវិសាខបូជាហើយនឹងសមាធិនៃទសិលបោទសិលរួមនឹងបានគួរបរណភាពចឹងហើយដូច្នេះសូមញញឹមទាំងអស់ដែលបានជួយមកហើយតាមចេតនាសមាធិនៃទសិលនិងបោទសិលដោយសេចក្តីជ្រះថ្លាទាំងអស់គ្នាសូមអនុមោទនីនមោតស្សៈភិវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិវេតោអរហតោសម្មាអ្នកមោតសាភិក្ខុអ្នកតោអរហន្ត
មុតតសតេកវេតោអរហតោសម្មាសម្ពុទ្ធាសាពុទ្ធំសរណំកច្ឆាមិពុទ្ធំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិពុទ្ធំបេពុទ្ធំសរណំកច្ឆាមិទុតិយំបេពុទ្ធំសរណំកច្ឆាមិទុតិយំបេធម្មំសរណំកច្ឆាមិទុតិយំបេធម្មំសរណំកច្ឆាមិទុតិយំបេសង្ឃំសរណំកច្ឆាមិទុតិយំបេសង្ឃំសរណំកច្ឆាមិតតិយំបេពុទ្ធំសរណំកច្ឆាមិតតិយំបេពុទ្ធំសរណំកច្ឆាមិតតិយំបេធម្មំសរណំកច្ឆាមិតតិយំបេធម្មំសរណំកច្ឆាមិតតិយំបេសង្ឃំសរណំកច្ឆាមិតតិយំបេសង្ឃំសរណំកច្ឆាមិទេសរណគហណំប្រេពនំមេពន្ធេបាណាតិបតាវេរមណីសិក្ខាបទំសមាទិយាមិបាណាតិបតាវេរមណីសិក្ខាបទំសមាទិយាមិអតនីតិនីវេរមណីសិក្ខាបទំសមាទិយាមិអតនីតិនីវេរមណីសិក្ខាបទំសមាទិយាមិកម្មេសុមជ្ឈាចារាវេរមណីសិក្ខាបទំសមាទិយាមិកម្មេសុមជ្ឈាចារាវេរមណីសិក្ខាបទំសមាទិយាមិបោសតសលម្ដងញញឹមណាកណ្ណាអប្រមាចរិយាវេរមណីសិក្ខាបទំសមាទិយាមិអប្រមាចរិយាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទីវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទីវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយៈវច្ចៈបមាទតហានាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយៈវច្ចៈបមាទតហានាវេរមណីសិក្ខាបទំសមាទិយាមិបណ្ឌិតសិលសិល5គឺចាប់បណ្ណេះអ៊ីម៉ានីបញ្ចៈសិក្ខាបទានិសាទកង្កធ្វាអបមាទេនិតិចៈកលំសមារកេតាពំតាមេភន្តេអូហើ
យសិល5ចាំអនុមោទនានៅខាងក្រោយក៏ស្ទិលបោសតសិលបន្តទៅទៀតញោមណាវិកាលភោជនីវេរមណីសកហាបតាំសមាទិយាមិវិកាលភោជនីវេរមណីសកហាបតាំសមាទិយាមិนัจจปีตะวีติตะวิโสกะตะสนะนีลีกวันทะวิเลปะนะธีระนะมนตะนะวิภูสนัทธานาเวระมะนีสกะหาปะตังสมาติยามินัจจปีตะวีติตะวิโสกะตะสนะนีลีกวันทะวิเลปะนะธีระนะมนตะนะวิภูสนัทธานาเวระมะนีสกะหาปะตังสมาติยามิอุจาสยนะมหาสยนาเวระมะนีสิกหาปะตังสมาติยามิอุจาสยนะมหาสยนาเวระมะนีสิกหาปะตังสมาติยามิอิมังอัตถังกะสมนากะตังพุทธะปัญญาตังอุบาสกังอิมังจะรตังอิมังจะติวะสังสมาทิเยอะวิระเตโตสมาทิยามิញោមព្រះករុណាសូមសម្មាទាននៅឧបោសថសិលសង្ឃរកបព្រមដោយអង្គ8ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់បញ្ញត្តិហើយនេះដើម្បីនឹងរក្សាបោបរិធោរៈពីប្រតិអស់កាលកំណត់ហើយនេះនៅយុគនេះសូមអសលចូលជាអបបស្ស័យមើលអស់ព្រះអរព្រះនិព្វានក្នុងព្រះនិព្វានអាយតោអនោវណ្ណាទើអមកោอิมานิอัพพสคาปติยโนเปาสัทธะสิละวะเสนะอิมันจะรัตตังอิมันจะติวะสังสาทุกังกัทวาอัพพมาตินะสัมมาระเขตตาเปียงสิเลนะสุขตังยันเตสิเลนะโพกสังปะติยสิเลนะนุปุตังยันเตตัสมาสิลังวิสาวทะเยสาธุสาธุสาธุโยมรอบาทให้เชียนทั้งหมดทั้งออกนี่ยังนะตั้งจับรอบาทตั้งจับปฏิบัติสอลตั้งจับรับประจังวัดชีพอพอจะส่งโยมในรอบพอส่งเสียงสงัดโยมคงวัดส่งเสียงสงัดได้ส่งเสียงสงัดออกนี่เนี่ยโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะกุศลธัมเมอกุศลธัมเมอัพพยากตาธัมเมสัพพายะเวทะนิยะสัมปยันตาธัมเมตคายะ
វេទនាយាសੰបយតាធម្មាអត្តកម្មសុខាយាវេទនាយាសੰបយតាធម្មាវិបាកាធម្មាវិបាកាធម្មាធម្មាមេរាវិបាកាណវិបាកាធម្មាធម្មាឧបាទានធម្មាអនុបាទានឧបាទិយនិយាធម្មាអនុបាទានមានឧបាទិយនិយាធម្មាសង្កលិតសង្កលិតសិកាធម្មាអសង្កលិតសិកាធម្មាអសង្កលិតសង្កលិតសិកាធម្មាសវិតានកតវិចារធម្មាអវិតានកវិចារមតាធម្មាអវិតាកវិចារធម្មាបិទិសាកតាធម្មាអកតាកតាធម្មាឧបេខាសហកតាធម្មាទាំងសណេនបហាតាទាធម្មាភាវនាយបហាតាទាធម្មាណេវតាសណេនភាវនាយបហាតាទាធម្មាទាំងសណេនបហាតាបេតុកាធម្មាភាវនាយបហាតាបេតុកាធម្មាណេវតាសណេនណបភាវនាយបហាតាបេតុកាធម្មាអាចយតិមិនោធម្មាអបច្ចយតិមិនោធម្មាណេវិរច្ចយតិមិនោនិយមមិនោធម្មាសេខាធម្មាអសេខាធម្មាណេវសេខាមិនសេខាធម្មាតាធម្មាមហាកតាធម្មាបមណាធម្មាបរតារមណាធម្មាមហាកតារមណាធម្មាអបមណារមណាធម្មាហៃណាធម្មាបច្ចមាធម្មាបណៃតាធម្មាមច្ឆាតនិយតាធម្មាសម្មាតនិយតាធម្មាអនិយតាធម្មាមគ្គិរមណាធម្មាមគ្គិហេតុកាធម្មាមគ្គិតិបតិណោធម្មាឧបន្នាធម្មាអនុបន្នាធម្មាឧបាទិណោធម្មាអតីតធម្មាអនាគតាធម្មាបច្ចុប្បន្នាធម្មាអតីតរមណាធម្មាអនាគតារមណាធម្មាបច្ចុប្បន្នាធម្មាអច្ឆតាធម្មាបហាទិយធម្មាអច្ឆតបហាទិយធម្មាអច្ឆតារមណាធម្មាបហាទិយរមណាធម្មាអច្ឆតបហាទិយរមណាធម្ម
មាសន្និទ្ទាសន្និសាបតិធិយធម្មាអនិច្ចាសន្និសាបតិធិយធម្មាអនិច្ចាសន្និបតិធិយធម្មាពិយវិសតិកម្មាតិកាធម្មសង្កណបករណាងិយមសមតានតតនន្តរានវិធាងជាបករណាងយមេតังអង្គវិធាងកោអាយតនវិធាងកោធិយតវិធាងកោសាចវិធាងកោអនិក្រិយវិធាងកោបัจចយាការវិធាងកោតបស្ថាននវិធាងកោសម្មាបទានវិធាងកោអតិបាចវិធាងកោកោចាងចវិធាងកោមាងចវិធាងកោជានវិធាងកោអបមញ្ញាធម្មកោសិក្ខាបទវិកង្គោបដិសានតិធិវិភង្គោញាណវិភង្គោខាតកវៈតវិភង្គោធម្មាតយវិភង្គោទេអាថាវិភង្គោនវិភង្គោបករណង្គាមសមតានអាចារ្យមន្តរាបកលាបញ្ញាតបករណំរាមេសាខន្ធបញ្ញាតេអាយតនាបញ្ញាតេធិយតបញ្ញាសាច្ចបញ្ញាតេអន្តរយាបញ្ញាតេបកលាបញ្ញាតេតិចវិតេនវិផាតាបកលាបញ្ញាតបករណំនិយមសមតังតតនន្តរាកថាវត្ថុបករណាងនិមេតังសកវាទិបញ្ចសតសតានិបរវាទិបញ្ចសតសតានិទិកតសហាសង្ឃសមោទិយេតវាណវិបាតังកថាវត្ថុបករណាងនិមេសមតังតតនន្តរាយាមកាបករណាងនិមេតังមូលយមកាអន្តយមកាំអាយតនយមកាំធិយតយមកាំបញ្ចយមកាំសង្ខារយមកាំអនុសយយមកាំចតុយមកាំធម្មយមកាំអន្តិយយមកាំទតកវិធេនវិផាតាំយមកាបករណានិមសម្មាតាំតតនំតរាមហាបាទបានតបករណាមិមេតังឆេតបច្ចិយោអារម្មណបច្ចិយោអតិបតបច្ចិយោអនន្តរាបច្ចិយោសមន្តរាបច្ចិយោអញ្ញតបច្ចិយោអញ្ញមញ្ញបច្ចិយោនិតិយោបច្ចិយោបនិតិយោបច្ចិយោបុរេជាតបច្ចិយោបច្ចាជាតបច្ចិយោអាសេវនាបច្ចិយោកម្មាបច្ចិយោវិបាកាបច្ចិយោអាហារបច្ចិយោអន្ទ្រិយាបច្ចិយោឈានៈបច្ចិយោមគ្គបច្ចិយោសង្ឃយោតបច្ចិយោវបយោតបច្ចិយោអាថាបច្ចិយោនាថាបច្ចិយោឧបកតបច្ចិយោអរុកតបច្ចិយោទិបច្ចិយោ
វតសេអតាចតវីតតិខេនមហាបាទថាណាបកម្មងនេះមកសម្មាតังអរិយតោសាពំញាំងតលាំញាំងគួតំគួងចលមានតមរៈកាន់សសាបតិវតាគំទេវតាទាំងអស់បៃបារសាននៅអ្នកសាពពុទ្ធាលភាវេនហើយអរិយមៃប្រពន្ធជាចាររាល់ព្រះអង្គសាអធិមាណភាវេនដោយអរិយភាពនៃប្រធមទាំងគ្រួសារព្រះសង្ឃាអភាវេនដោយអាមតិក្នុងប្រសង្ឃពួងសោតៃពុវណ្ណតេសោតៃតៃតោញានតញ្ញឲ្យបានសព្វកាលសព្វវិលីសតិចាណតិថាសតមាទសាធម្មាទសាធម្មាវិទ្យាផលังឯតាស្មងអតនាទញ្ញាស្មងតសាសន្តិចាកសោតំខំឯចតាព្រះក្លាក្នុងបរតនត្រៃនោះផលិព្រះផលសម្រាប់ជោជាផលសម្រាប់ជោជាផលសម្រាប់